លោកដាប់តអំពីនោះមកព្រះសាស្តាមានយុះច្រើនអង្គនោះទ្រង់ធ្វើប្រតិកសិននៅពោធិមណ្ឌលដ៏ប្រសើរហើយនឹងត្រាស់ដឹងទៀបគួលអសត្ថព្រឹកព្រះមេដាបង្កើតរបស់ព្រះពុទ្ធអង្គនោះព្រះនាមមាយាព្រះបិតាព្រះនាមសុទ្ធោទនៈជាអ្នកគរាជឯអ្នកគរាជនេះនឹងបានត្រាស់ជាព្រះពុទ្ធព្រះនាមគោតមព្រះថេរៈឈ្មោះកោលិតៈមួយឧបទេសៈមួយជាអ្នកមិនមានអាសវៈប្រសារិយៈមានចិត្តស្ងប់រងាប់មានចិត្តតម្កល់មាំនឹងបានជាអគ្គសាវកព្រះថេរៈឈ្មោះអានន្ទនឹងជាឧបថៈបំរើព្រះចិនស្រីអង្គនោះព្រះថេរីឈ្មោះខេមាមួយឧបលវណ្ណាមួយជាអ្នកមិនមានអាសវៈប្រសារិយៈមានចិត្តស្ងប់រងាប់មានចិត្តតម្កល់មាំនឹងបានជាអគ្គសាវិកាដើមឈើសម្រាប់ត្រាស់ដឹងរបស់ព្រះសម្ពុទ្ធអង្គនោះហៅថាអសត្ថព្រឹកដើមពោឧបាសកឈ្មោះចិត្តៈមួយហថាលវកៈមួយនឹងបានជាអគ្គឧបថាឧបាសិកាឈ្មោះនន្ទមេតាមួយឧត្រាមួយនឹងបានជាអគ្គឧបថាយិកាព្រះគោតមទ្រង់មានយុះអង្គនោះទ្រង់មានព្រះជន្មាយុ100ឆ្នាំពួកមនុស្សនិងទេវតាបានស្ដាប់ព្រះពុទ្ធដីកានេះរបស់ព្រះអង្គមិនមានបុគ្គលស្មើស្វែងរកគុណធម៌ហើយក៏មានចិត្តរីករាយថានាគរាជនេះនឹងជាពូជពលកនៃព្រះពុទ្ធពួកមនុស្សព្រមទាំងទេវតា10000លោកធាតុស្រែកហូឡើងផងទះដៃផងសោយផងធ្វើអញ្ជលីនមស្ការផងថាយើងទាំងឡាយបើគៀងមគ្គផលក្នុងសាសនារបស់ព្រះពុទ្ធអង្គនេះគង់នឹងបានសម្រេចចំពោះប្រភពនៃព្រះសាសនាអង្គនោះក្នុងកាលជាអនាគតមិនខានពួកមនុស្សកាលឆ្លងស្ទឹងបើគៀងកំពុងចំពោះមុខគង់កាន់យកកំពុងខាងក្រោយហើយឆ្លងនៅស្ទឹងធំយ៉ាងណាយើងទាំងអស់គ្នាបើគៀងព្រះចិនស្រីអង្គនេះគង់នឹងបានសម្រេចក្នុងទីចំពោះប្រភពនៃព្រះសាសនាអង្គនោះក្នុងកាលជាអនាគតមិនខានក៏យ៉ាងនោះដែរតថាគតបានស្ដាប់ព្រះតម្រាស់របស់ព្រះពុទ្ធនោះហើយក៏ធ្វើចិត្តឲ្យជ្រះថ្លាក្រៃពេកបានអធិដ្ឋាននៅវត្តតទៅទៀតដោយការបំពេញបារមី10ព្រះសមណៈសម្ពុទ្ធទ្រង់ស្វែងរកនៅគុណធម៌មានទីក្រុងឈ្មោះមេខលៈមានមហាក្សត្រព្រះនាមសុតតៈជាព្រះបិតាព្រះមេដាព្រះនាមសរិមាព្រះអង្គគ្រប់គ្រងព្រះរាជដំណាក់អស់9000ឆ្នាំមានប្រសាទដ៏ប្រសើរ3គឺចន្ទៈប្រសាទ1សុចន្ទៈប្រសាទ1វៈដង្សៈប្រសាទ1ពួកនារី630000នាក់មានរូបប្រដាប់សមរម្យនារីជាអគ្គមហេសីព្រះនាមវៈដង្សកៃព្រះរាជបុត្រព្រះនាមអនុបមៈព្រះលោកនាថឃើញនិមិត្ត4ហើយទ្រង់ចេញបព្វជិយដោយយានដំរីទ្រង់តាំងសេចក្តីជាយាមអស់10ខែឥតខ្វះព្រះលោកនាយកព្រះនាមសុមនៈមានប្រតីស្ងប់រងាត់ទ្រង់មានចក្រប្រព្រឹត្តទៅមានជាយាមធំត្រូវព្រមអរាធនាក្នុងមេខលៈបរិយដ៏ប្រសើរគង់ពោះព្រះថេរៈឈ្មោះសរណៈមួយ
ភាវិតតៈមួយជាអគ្គសាវកព្រះថេរៈឈ្មោះឧទេនៈមួយជាឧបត្ថៈរបស់ព្រះសម្ពុទ្ធព្រះនាមសុមនៈទ្រង់ស្វែងរកនៅគុណធម៌ព្រះថេរីឈ្មោះសោណាមួយឧបសោណាមួយជាអគ្គសាវិកាព្រះទូសពលនោះស្មើដោយព្រះពុទ្ធដែលឥតមានបុគ្គលស្មើទ្រង់បានត្រាស់ដឹងទៀបគុលនិកប្រឹកឧបាសកឈ្មោះវរណៈមួយសរណៈមួយជាអគ្គឧបត្ថៈឧបាសិកាឈ្មោះចាឡាមួយឧបចាឡាមួយជាអគ្គឧបត្ថាយិកាឯព្រះសម្ពុទ្ធអង្គនោះទ្រង់មានកម្ពស់90ហត្ថមានលម្អនៃព្រះរូបប្រហែលដូចជាគ្រឿងបូជាមាសទ្រង់រុងរឿងក្នុង10000លោកធាតុព្រះជន្មាយុរបស់ព្រះអង្គ90000ឆ្នាំជាកំណត់ព្រះអង្គទ្រង់ស្ថិតនៅដារានោះទ្រង់យ៉ាងប្រជុំជួនច្រើនឲ្យឆ្លងវដ្តសង្សារព្រះសម្ពុទ្ធទ្រង់ចម្លងពួកសត្វដែលគួរចម្លងទ្រង់បានដាស់តឿនពួកសត្វដែលគួរដាស់តឿនហើយទ្រង់ប្រតិភូដូចព្រះច័ន្ទអស្តង្គតភិក្ខុទាំងឡាយនោះជាព្រះភិណាស្របក្តីព្រះសម្ពុទ្ធអង្គនោះក្តីទ្រង់មិនមានបុគ្គលណាស្មើទ្រង់បញ្ចេញរស្មីឥតថ្លឹងថ្លែងបានព្រះភិណាស្របមានយុសច្រើនទាំងនោះនៅពៀនហើយព្រះញាននោះជាគុណជាតិមានអវ័យថ្លឹងបានផងមិនមានអវ័យថ្លឹងបានផងរតនៈទាំងនោះឥតមានអវ័យថ្លឹងបានផងរបស់ទាំងអស់នោះវិនិច្ឆ័យសូន្យទៅសង្ខារទាំងពួងជារបស់តតេពិតព្រះសមណៈសម្ពុទ្ធត្រទ្រង់យុះទ្រង់ប្រតិភូក្នុងអង្គារាមព្រះសទ្ធោរបស់ព្រះចិនស្រីអង្គនោះមានកម្ពស់4យោជន៍ប្រដិស្ថាននៅក្នុងអារាមនោះណាចាប់ពុទ្ធវង្សទី4កណាគឺព្រះសមណៈសម្មាសម្ពុទ្ធព្រះអង្គក៏គួរជាទីជ្រះថ្លាហើយព្រះអង្គក៏បានមានការជាកនៅព្រះពោធិសត្វបរមគ្រូនៃយើងផងដែរក្នុងការនោះព្រះអង្គកើតជានិគរាជណាព្រះអង្គព្រះនាមថាអតុលៈជានិគរាជដែលមានឫទ្ធិមានអានុភាពច្រើនរេវតៈពុទ្ធវង្សទី5កាលខាងក្រោយអំពីព្រះសម្មាសម្ពុទ្ធព្រះនាមសុមនៈមកមានព្រះលោកនិយុព្រះនាមរេវតៈមិនមានបុគ្គលប្រៀបមិនមានបុគ្គលស្មើមិនមានបុគ្គលខ្លាំងបានព្រះអង្គឧត្តមទ្រង់ឈ្នះពួកមីព្រះសម្ពុទ្ធអង្គនោះលោកមហាព្រហ្មរតនីហើយទ្រង់ប្រកាសធម៌ដ៏កំណត់ដោយខណ្ឌនិងធាតុជាធម៌មិនប្រព្រឹត្តទៅក្នុងភពតូចភពធំក្នុងការសម្ដែងធម៌នៃព្រះរេវតៈសម្ពុទ្ធនោះមានការត្រាស់ដឹងមគ្គផល3លើកគឺការត្រាស់ដឹងលើកទី1មិនក៏3ពលដោយការរាប់ចំនួនបានណាច្រើនណាស់រាប់ចំនួនមិនបានទេពុទ្ធបរិស័ទដែលបានស្ដាប់ធម៌លើកទី1ណាព្រះមហាមុនីព្រះនាមរេវតៈទ្រង់ទូមានព្រះបាទអរិន្ទមៈក្នុងកាលណាកាលនោះពួកសត្វ1000កោតបានត្រាស់ដឹងមគ្គផលលើកទី2ព្រះ
អ្នករៀនសភៈទ្រង់ក្រោកចាកទីពន្ធសំងំអស់7ថ្ងៃហើយទូមានពួកមនុស្សនិងទេវតា100កោតឲ្យតាំងនៅក្នុងផលដ៏ឧត្តមលើកទី3ព្រះសម្ពុទ្ធព្រះនាមរេវតៈទ្រង់ស្វែងរកគុណដ៏ធំមានសាវកសន្និបាត3លើកសុទ្ធតែជាព្រះភេណាស្របប្រាស្យមន្តិលមានប្រតីរួចស្រឡះដោយប្រប្រីមានចិត្តនឹងថឹងគឺសន្និបាតលើកទី1កន្លងផុតផ្លូវនៃការរាប់ពំបានសន្និបាតការប្រជុំសាវកដែលប្រកបដោយអង្គ4លើកទី1របស់ព្រះសម្មាសម្ពុទ្ធរេវតៈនេះក៏អ្នកដែលសម្រេចមគ្គផលរាប់មិនបានដែរសន្និបាតគឺការប្រជុំសាវកដែលប្រកបដោយអង្គ4គឺព្រះអង្គទ្រង់សម្ដែងអាវាទបាទេមកសន្និបាតលើកទី2មានព្រះអរហន្ត100000កោតព្រះអគ្គសាវកអង្គណារកបុគ្គលស្មើគ្មានដោយប្រាជ្ញាជាអ្នកប្រព្រឹត្តតាមធម្មចក្រនៃព្រះសម្ពុទ្ធអង្គនោះកាលនោះព្រះអគ្គសាវកនោះមានជាធិដល់នៅការសង្ស័យក្នុងជីវិតកាលនោះពួកព្រះអរហន្តចូលទៅគាល់ព្រះភគវាដើម្បីសាកសួរអាពាធរបស់ព្រះអគ្គសាវកនោះមានចំនួន100000កោតនេះជាសន្និបាតលើកទី3សម័យនោះតថាគតកើតជាព្រាហ្មណ៍ឈ្មោះអតិទេវៈបានចូលទៅគាល់ព្រះរេវតៈសម្ពុទ្ធហើយបានយកព្រះអង្គជាទីពឹងតថាគតបានសរសើរសិលសមាធិបញ្ញានិងគុណដ៏ប្រសើររបស់ព្រះពុទ្ធអង្គហើយបានថ្វាយសម្ពុទ្ធឧត្តរាសង្គៈតាមកម្លាំងព្រះសម្ពុទ្ធព្រះនាមរេវតៈជាលោកនិយោអង្គនោះទ្រង់ជាកតថាគតថាក្នុងកັບរប្រមាណមិនបានអំពីកັບនេះទៅព្រាមនេះនឹងបានត្រាស់ជាព្រះពុទ្ធសត្វនេះនឹងចេញអំពីក្រុងកបិលពស្ត្រជាទីរីករាយទៅតាំងសេចក្តីព្យាយាមធ្វើទុក្ករកិរិយាសត្វនេះនឹងអង្គុយទៀបគួលអច្ចបាលព្រឹកបានទទួលបាយាសក្នុងទីនោះហើយចូលកាន់ស្ទឹងនេរញ្ជរាចូលទៅកាន់ស្ទឹងនេរញ្ជរាព្រះទសពលអង្គនោះទ្រង់សោយបាយាសទៀបឆ្នេរស្ទឹងនេរញ្ជរាហើយចូលទៅជិតគួលនៃពោធិព្រឹកតាមផ្លូវដ៏ប្រសើរដែលគេបានចាត់ចែងដ៏ល្អលំដាប់អំពីនោះមកព្រះទ្រង់យុះធំទ្រង់ធ្វើបតិសិននៅពោធិមណ្ឌលដ៏ប្រសើរហើយនឹងត្រាស់ដឹងទៀបគួលអសត្ថព្រឹកព្រះមេត្តាបង្កើតរបស់ព្រះសាស្តាអង្គនោះព្រះនាមមាយាព្រះបិតាព្រះនាមសុទ្ធោទនៈព្រាមនេះនឹងបានត្រាស់ជាព្រះពុទ្ធព្រះនាមគោតមព្រះថេរៈឈ្មោះកលិតៈមួយឧបទេសៈមួយជាអ្នកមិនមានអាសវៈប្រាជ្ញារិយៈមានចិត្តស្ងប់រងាប់មានចិត្តតម្កល់ងំនឹងបានជាអគ្គសាវិកាអគ្គសាវកព្រះថេរៈឈ្មោះអានន្ទនឹងជាឧបថៈបំរើព្រះសាស្តាអង្គនោះព្រះថេរីឈ្មោះខេមាមួយឧបលវណ្ណាមួយជាអ្នកមិនមានអាសវៈប្រាជ្ញារិយៈមានចិត្តស្ងប់រងាប់មានចិត្តតម្កល់មមនឹងបានជាអគ្គសាវិកាដើមឈើសម្រាប់ត្រាស់ដឹងរបស់ព្រះសម្ពុទ្ធអង្គនោះហៅថាអសត្តព្រឹកដើមពោឧបាសកឈ្មោះចិត្តៈមួយហត្ថាលវៈកៈមួយនឹងបានជាអគ្គឧបថៈឧបាសិកាឈ្មោះ
នន្ទមេតាមួយឧត្តរាមួយនឹងបានជាអគ្គឧបធាយិកាព្រះគោតមមានយុះនោះទ្រង់មានព្រះជន្មាយុ100ឆ្នាំពួកមនុស្សនិងទេវតាបានស្ដាប់ព្រះពុទ្ធិកានេះរបស់ព្រះពុទ្ធអង្គមិនមានបុគ្គលស្មើទ្រង់ស្វែងរកគុណដ៏ធំហើយក៏មានចិត្តរីករាយថាព្រាហ្មណ៍នេះនឹងបានជាពូជពលកនៃព្រះសម្មាសម្ពុទ្ធពួកមនុស្សព្រមទាំងទេវតា10000លោកធាតុស្រែកហូឡើងផងទះដៃផងសោយផងធ្វើអញ្ជលីនមស្ការផងថាពួកយើងទាំងឡាយបើគ្មានអ្នកផលក្នុងសាសនារបស់ព្រះសម្ពុទ្ធអង្គនេះគង់នឹងបានសម្រេចចំពោះប្រភពនៃព្រះបរមសាស្តាអង្គនោះក្នុងកាលជាអនាគតមិនខានពួកមនុស្សកាលឆ្លងស្ទឹងបើគ្មានកំពង់ចំពោះមុខគង់នឹងកាន់យកកំពង់ខាងក្រោយហើយឆ្លងនៅស្ទឹងធំយ៉ាងណាយើងទាំងអស់គ្នាបើគ្មានព្រះចិនស្រីអង្គនេះគង់នឹងបានជួបក្នុងទីចំពោះប្រភពនៃព្រះបរមសាស្តាអង្គនោះក្នុងកាលជាអនាគតមិនខានក៏យ៉ាងនោះដែរតថាគតបានស្ដាប់ព្រះតម្រាស់របស់ព្រះពុទ្ធអង្គនោះហើយក៏ធ្វើចិត្តឲ្យជ្រះថ្លាក្រៃពេកបានអធិដ្ឋាននៅវត្តតទៅទៀតដោយការបំពេញបារមី10កាលនោះតថាគតនឹកឃើញហើយបានអប់រំពុទ្ធការកធម៌នោះទាំងបានបំពេញនៅពុទ្ធការកធម៌នោះតាមគួរដល់សេចក្តីប្រាថ្នានៃតថាគតព្រះរេវតសម្មាសម្ពុទ្ធទ្រង់ស្វែងរកគុណធម៌មានទីក្រុងឈ្មោះសុធាញកៈមានមហាក្សត្រព្រះនាមវិបុលៈជាព្រះបិតាព្រះមេតាព្រះនាមវិបុលាព្រះសម្ពុទ្ធអង្គនោះទ្រង់នៅគ្រប់ក្រងព្រះរាជដំណាក់អស់6000ឆ្នាំមានប្រាសាទដល់ប្រាសាទដែលកើតដោយពុញ្ញកម្មមាន3គឺសុទេសនៈប្រាសាទ1រតនកភិប្រាសាទ1អាវេលប្រាសាទ1ដែលគេស្អិតស្អាងហើយពួកនារី33សែននាក់មានរូបតតែងសំរម្យឯនារីជាអគ្គមហេសីព្រះនាមសុទេសនាមានព្រះរាជបុត្រព្រះនាមវរុណៈព្រះចិនស្រីទ្រង់ឃើញនិមិត្ត4យ៉ាងហើយទ្រង់ចេញប្រាប់ជាដោយរត់ជាយានហើយតាំងសេចក្តីជាយាមអស់7ខែឥតខ្វះព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមរេវតៈជាលោកនិយុមានប្រតិស្ងប់រងាប់ទ្រង់ញាំងចាក់ឲ្យប្រព្រឹត្តទៅទ្រង់មានជាយាមច្រើនទ្រង់ឈ្នះមារត្រូវមហាព្រមអរធនីឲ្យទ្រង់គួងនៅក្នុងវរណារាមព្រះថេរៈឈ្មោះវរណៈ1ព្រមទេវៈ1ជាអគ្គសាវកព្រះថេរៈឈ្មោះសម្ភវៈជាឧបថៈរបស់ព្រះរេវតសម្ពុទ្ធទ្រង់ស្វែងរកនៅគុណដ៏ធំព្រះភិរិយឈ្មោះផាត់ទា1សុផាត់ទា1ជាអគ្គសាវិកាព្រះសម្មាសម្ពុទ្ធឥតមានបុគ្គលស្មើអង្គនោះទ្រង់បានត្រាស់ដឹងទៀតដើមផ្ទឹងឧបាសកឈ្មោះវរណៈ1សរភៈ1ជាអគ្គឧបថៈឧបាសិកាឈ្មោះចាបាឡា1ឧបបាឡា1
ជាអគ្គឧបត្ថាយិកាឯព្រះសម្ពុទ្ធអង្គនោះទ្រង់មានកម្ពស់80ហត្ថទ្រង់ញ៉ាំងទឹះទាំងពួងឲ្យភ្លឺរុងរឿងដូចទួងជ័យរបស់ព្រះអង្គដ៏គង់គង់កម្រងរស្មីដ៏ប្រសើរកើតនៅក្នុងសរីរៈនៃព្រះមានប្រភាកផ្សាយចេញមួយយោជុំវិញទាំងថ្ងៃទាំងយប់កណាអរិយសម័យផ្សាយចេញពីព្រះកាយរបស់ព្រះអង្គទាំងថ្ងៃទាំងយប់100ណាមួយយោជណាមួយយោជជុំវិញគឺពន្លឺព្រះសម្ពុទ្ធអង្គនោះមានព្រះជន្មាយុ 60,000 ឆ្នាំជាកំណត់ទ្រង់ស្ថិតនៅអកាលដរាបនោះទ្រង់ញ៉ាំងប្រជុំជួនច្រើនឲ្យឆ្លងចាកវដ្តសង្សារព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងកម្លាំងនៃព្រះពុទ្ធហើយទ្រង់ប្រកាសអមតៈធម៌ក្នុងលោកព្រះពុទ្ធអង្គមិនមានសេចក្តីប្រកាន់ទ្រង់ព្រះនិព្វានព្រោះអស់ឧបាទានដោយភ្លើងដែលអស់កំញោមព្រះកាយរបស់ព្រះអង្គនោះមានពណ៌ដូចកែវណាមានពណ៌ដូចកែវព្រះធម៌របស់ព្រះអង្គមិនមានអ្វីស្មើដូចទេរបស់ទាំងអស់វិនាសូនទៅសង្ខារទាំងពួងមិនទៀងទេតាព្រះរេវតៈសម្ពុទ្ធត្រទ្រង់យោអង្គនោះទ្រង់មានបុណ្យច្រើនទ្រង់ព្រះនិព្វានហើយប្រធានរបស់ព្រះពុទ្ធអង្គបានសាយភាយទៅក្នុងប្រទេសនោះដោយចំណែកចំណែកណាចាប់ពុទ្ធវងទី5ណាចាប់តាំងពីយើងអានអំពីព្រះពុទ្ធវងទី1រហូតមកដល់ទី4ឃើញថាការព្រះនិព្វានរបស់ព្រះសម្មាសម្ពុទ្ធអង្គនោះរួចហើយគឺអធិធិធនៅជុំណានៅជុំនៅក្នុងប្រជេតីតែមួយតែព្រះសម្មាសម្ពុទ្ធប្រនាមរេវតៈនេះគឺព្រះអធិធិធរបស់ព្រះអង្គបានផ្សាយទៅកាន់ប្រទេសផ្សេងផ្សេងណាដោយចំណែកចំណែកដោយអាស្រ័យព្រះអង្គនឹងមានប្រជជនខ្លី60,000ឆ្នាំហើយបន្តទៅទៀតយើងស្ដាប់សោភិតពុទ្ធវងទី6ទំព័រ76ការខាងក្រោយអំពីព្រះសម្មាសម្ពុទ្ធប្រនាមរេវតៈមកមានព្រះលោកនិយុប្រនាមសោភិតមានប្រតីតំកល់ខ្ជាប់មានព្រះហរតីស្ងប់មិនមានបុគ្គលស្មើមិនមានបុគ្គលព្រៀបផ្ទឹមព្រះចន្ទស្រីអង្គនោះទ្រង់ញ៉ាំងបំណងក្នុងព្រះហរតីឲ្យប្រព្រឹត្តទៅក្នុងព្រះដំណាក់របស់ព្រះអង្គទ្រង់បានសម្រេចសម្ពោធិញ្ញាណដោយសពគ្រប់ហើយទ្រង់សម្ដែងព្រះធម្មចក្រខាងក្រោមរាប់អំពីអវិជ័យនរកឡើងមកខាងលើរាប់អំពីភវៈកព្រំចុះមកក្នុងចន្លោះនោះពេញដោយបរិស័ទតែម្យ៉ាងក្នុងការសម្ដែងព្រះធម្មទេសនាការព្រះសម្ពុទ្ធទ្រង់សម្ដែងព្រះធម្មចក្រដល់បរិស័ទនោះការត្រាស់ដឹងធម៌លើកទី1គេមិនគប្បីពោលដោយការរាប់ចំនួនបានឡើយណារាប់ចាប់ពីអវជ័យនរកនិងភវៈកព្រំខាងលើគឺបរិស័ទច្រើនណាស់សត្វតែបរិស័ទទាំងអស់ការត្រាស់ដឹងធម៌រត់មិនអស់ក្នុងការសម្ដែងព្រះធម៌របស់ព្រះអង្គលើកទី1គឺព្រះសម្មាសម្ពុទ្ធសោភិតលំដាប់អំពីនោះមកទៀតការព្រះសម្ពុទ្ធទ្រង់សម្ដែងធម៌ក្នុងទីសមាគមនៃមនុស្សនិងទេវតាមានពួកបរិស័ទ90,000កោតបានត្រាស់ដឹងធម៌
លើកទី2មួយវិញទៀតកាលនោះព្រះរាជបុត្រជាក្សត្រព្រះនាមជ័យសេនដាំសួនវេរថ្វាយព្រះសម្ពុទ្ធព្រះលោកនាថទ្រង់ប្រកាសការបូជានៃព្រះបាទជ័យសេននោះហើយសម្ដែងព្រះធម្មទេសនាក្នុងកាលនោះមានបរិស័ទ 1,000 កោតត្រាស់ដឹងធម៌លើកទី3ព្រះសោភិកសម្ពុទ្ធទ្រង់ស្វែងរកគុណធម៌មានសាវកសន្និបាត3លើកដែលសុទ្ធតែជាព្រះភិណាស្របប្រាស្យមន្តិលមានប្រតិយរួចស្រឡះដោយប្រប្រីមានចិត្តនឹងធឹងគឺកាលព្រះរាជាព្រះនាមអុគ្គតៈអង្គនោះទ្រង់ថ្វាយទានចំពោះព្រះសម្ពុទ្ធថ្លៃថ្លាជាងនរជនក្នុងវេលាថ្វាយទាននោះមានព្រះអរហន្ត100កោតនិមន្តមកប្រជុំគ្នានេះសន្និបាតលើកទី1មួយវិញទៀតមានពួកបរិស័ទថ្វាយទានចំពោះព្រះសម្ពុទ្ធថ្លៃថ្លាជាងពួកនរជនក្នុងកាលនោះមានពួកបរិស័ទ90កោតមកប្រជុំគ្នានេះជាសន្និបាតលើកទី2ព្រះចន្ទស្រីទ្រង់គង់ក្នុងទេវលោកហើយស្ដេចចុះចាកទេវលោកក្នុងកាលណាកាលនោះមានពួកបរិស័ទ80កោតមកប្រជុំគ្នានេះជាសន្និបាតលើកទី3សម័យនោះតថាគតកើតជាព្រាហ្មណ៍ឈ្មោះសុជាតៈកាលនោះតថាគតនិមន្តព្រះពុទ្ធព្រមទាំងសាវកឲ្យឆ្អែតស្កប់ស្កល់ដោយបាយនិងទឹកព្រះសម្ពុទ្ធព្រះនាមសោភិតៈជានាយកអង្គនោះទ្រង់ជាកតថាគតថាក្នុងកັບប្រមាណមិនបានអំពីកັບនេះទៅព្រាហ្មណ៍នេះនឹងបានត្រាស់ជាព្រះពុទ្ធសត្វនេះនឹងចេញអំពីក្រុងកបិលពស្តិ៍ជាទីរីករាយហើយតាំងសេចក្តីជាយាមធ្វើទុកករកិរិយាសត្វនេះនឹងអង្គុយទៀបគល់នៃអជ្ជបាលព្រឹកបានទទួលបាយាសនៅក្នុងទីនោះហើយនឹងបានចូលទៅកាន់ស្ទឹងនេរញ្ជរាព្រះចន្ទស្រីអង្គនោះទ្រង់សោយបាយាសទៀបឆ្នេរស្ទឹងនេរញ្ជរាហើយចូលទៅជិតគល់នៃពោធិព្រឹកតាមផ្លូវដ៏ប្រសើរដែលគេចាត់ចែងហើយលំដាប់តអំពីនោះមកព្រះសាស្តាមានយុះច្រើនទ្រង់ធ្វើប្រតិសិននៅមណ្ឌលពោដ៏ប្រសើរហើយនឹងបានត្រាស់ដឹងទៀបគួលនៃអសត្ថព្រឹកព្រះមាតាបង្កើតរបស់ព្រះពុទ្ធអង្គនោះព្រះនាមមាយាព្រះបិតាព្រះនាមសុទ្ធោទនៈព្រាហ្មណ៍នេះនឹងបានត្រាស់ជាព្រះពុទ្ធព្រះនាមគោដមព្រះធរៈឈ្មោះកោលិតៈមួយឧបទេសៈមួយជាអ្នកមិនមានអាសវៈប្រសជ្ជរិយៈមានចិត្តស្ងប់រងាប់មានចិត្តអង្កលមមនឹងបានជាអក្យសាវកព្រះធរៈឈ្មោះអានន្ទនឹងជាឧបថៈព្រះដ៏បំរើព្រះចន្ទស្រីអង្គនោះព្រះភិរិយឈ្មោះខេមាមួយឧបលវណ្ណាមួយជាអ្នកមិនមានអាសវៈប្រសជ្ជរិយៈមានចិត្តស្ងប់រងាប់មានចិត្តតម្កល់មមនឹងបានជាអក្យសាវិកាដើមឈើសម្រាប់ត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអង្គនោះហៅថាអសត្ថព្រឹកឧបាសកឈ្មោះចិត្តៈមួយហថាលវៈកៈមួយនឹងបានជាអក្យឧបថាឧបាសិកាឈ្មោះនន្ទមេតាមួយឧត្តរាមួយនឹងបានជាអក្យឧបថាយិកាព្រះគោដមមានយុះអង្គនោះទ្រង់មានព្រះជន្មាយុ100ឆ្នាំ
ពួកមនុស្សនិងទេវតាលោកបានស្ដាប់ព្រះពុទ្ធដីកានេះរបស់ព្រះសោវិតសម្ពុទ្ធឥតមានបកគលស្មើទ្រង់ស្វែងរកនូវគុណដ៏ធំហើយក៏មានចិត្តរីករាយថាព្រាមនេះជាពូជពន្លកនៃព្រះពុទ្ធពួកមនុស្សព្រមទាំងទេវតាក្នុង10,000លោកធាតុនាំគ្នាស្រែកពោផងទះដៃផងសោយផងធ្វើអញ្ជលីនមស្ការផងថាយើងទាំងឡាយបើគ្មានមគ្គផលក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធនេះគង់នឹងបានសម្រេចចំពោះប្រភពនៃព្រះសាស្តាអង្គនោះក្នុងកាលជាអនាគតមិនខានពួកមនុស្សកាលឆ្លងស្ទឹងបើគ្មានកំពង់ចំពោះមុខគង់នឹងកាន់យកកំពង់ខាងក្រោយហើយឆ្លងនៅស្ទឹងធំយ៉ាងណាយើងទាំងអស់គ្នាបើគ្មានព្រះចិន្តស្រីអង្គនេះទៅគង់នឹងបានសម្រេចចំពោះប្រភពនៃព្រះសាស្តាអង្គនោះក្នុងកាលជាអនាគតមិនខានក៏យ៉ាងនោះដែរចំណែកតថាគតលោកបានស្ដាប់ព្រះតម្រាស់របស់ព្រះសាស្តានោះហើយក៏ធ្វើចិត្តឲ្យជ្រះថ្លាក្រៃពេកមានចិត្តតក់ស្លុតហើយបានធ្វើនៅប្រាជ្ញាឲ្យគង់ពោះដើម្បីសម្រេចប្រយោជន៍នោះព្រះសោភិតៈសម្ពុទ្ធទ្រង់ស្វែងរកនៅគុណធម៌មាននគរឈ្មោះសុធម្មៈមានមហាក្សត្រឈ្មោះព្រះនាមសុធម្មៈជាព្រះបិតាមានព្រះមេត្តាព្រះនាមសុធម្មាព្រះសោភិតៈសម្ពុទ្ធអង្គនោះព្រះអង្គគ្រប់គ្រងព្រះរាជដំណាក់អស់9,000ឆ្នាំមានប្រសាទដ៏ប្រសាទដែលកើតដោយពុញ្ញកម្មមាន3គឺកុមុតៈប្រសាទ1អ្នកលិនីប្រាសាទ1បតុមៈប្រាសាទ1ដែលគេស្អិតស្អាងហើយពួកនារី4000អ្នកមានរូបតតែងសំរុំឯនារីជាអគ្គមហេសីឈ្មោះកិមិលាកិមិលាមានព្រះរាជបុត្រព្រះនាមសៃហៈព្រះចន្ទស្រីទ្រង់ពួងពោះជាងបុរសទ្រង់ឃើញនិមិត្ត4ហើយទ្រង់ចេញបព្វជាទៅដោយប្រសាទជាយានទៅប្រព្រឹត្តបធានៈចារៈអស់7ថ្ងៃព្រះសោភិតសម្ពុទ្ធជាលោកនិយុត្តមានព្រះទ័យស្ងប់រងាប់ទ្រង់ញាណចាក់ឲ្យប្រព្រឹត្តទៅទ្រង់មានជាយាមច្រើនត្រូវមហាព្រហ្មអរធនីឲ្យក្នុងសុធម្មៈអុជាដល់ប្រសាទព្រះធិរៈឈ្មោះអសមៈ1សុនេតៈ1ជាអគ្គសាវកព្រះធិរៈឈ្មោះអនោមៈជាឧបថៈរបស់ព្រះសោភិតៈសម្ពុទ្ធទ្រង់ស្វែងរកនៅគុណដ៏ធំព្រះធិរៈឈ្មោះអ្នកកុលា1សុជាតា1ជាអគ្គសាវិកាឯព្រះសម្មាសម្ពុទ្ធអង្គនោះទ្រង់បានត្រាស់ដឹងទៀតដើមតឹងឧបាសកឈ្មោះរាមៈ1សុនេតៈ1ជាអគ្គឧបថាឧបាសិកាឈ្មោះអ្នកកុលា1ចិត្តា1ជាអគ្គឧបថាយិកាឯព្រះសម្ពុទ្ធអង្គនោះទ្រង់មានកម្ពស់58ហត្ថទ្រង់ញ៉ាំងទឹកទាំងពួងឲ្យរុងរឿងដោយព្រះអាទិត្យរះឡើងព្រៃធំដែលមានផ្កាឈើរីកល្អដែលអបដោយក្លិនក្រអូបផ្សេងផ្សេងយ៉ាងណាពាក្យព្រានប្រដៅរបស់ព្រះសម្ពុទ្ធអង្គនោះតែងអប់ដោយក្លិនក្រអូបគឺសិលក៏យ៉ាងនោះដែរធម្មតាសាគរគេតែង
មិនឆ្អែតដោយការរមិលមើលយ៉ាងណាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធអង្គនោះគេមិនឆ្អែតដោយការស្ដាប់ក៏យ៉ាងនោះដែរព្រះសម្ពុទ្ធអង្គនោះមានព្រះជន្មាយុ 90,000 ឆ្នាំជាកំណត់ទ្រង់ស្ថិតនៅអកាលដរាបនោះទ្រង់យ៉ាងប្រជុំជនច្រើនឲ្យឆ្លងចាក់វដ្តដាក់សង្សារព្រះអង្គព្រមទាំងសាវកទ្រង់ឲ្យអាវាតនឹងការព្រានប្រដៅចំពោះជនដ៏សេះហើយយ៉ាងជនទាំងនោះឲ្យមានជាយាមដុតកម្ដៅកិលេសដូចភ្លើងរួចបរិណិពានព្រះសម្ពុទ្ធស្មើដោយព្រះពុទ្ធឥតមានបុគ្គលស្មើព្រះអង្គនោះក្តីពួកសាវកទាំងនោះដែលដល់នៅកម្លាំងក្តីរបស់ទាំងអស់នោះក៏វិនាសសូន្យទៅសង្ខារទាំងពួងជារបស់ទតិពុទ្ធព្រះសោភិតសម្ពុទ្ធដ៏ប្រសើរទ្រង់ព្រះនិព្វានក្នុងសិហារាមព្រះភិយរបស់ព្រះអង្គបានសាយភាយទៅក្នុងប្រទេសនោះតាមចំណែកចំណែកណាចាប់សោភិតពុទ្ធវង្សទី6នៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធអង្គនេះក៏ព្រះអង្គបានចែកនៅប្រធានរបស់ព្រះអង្គដែរសាយភាយទៅកាន់ទិសតូចនិងទិសធំប្រព្រឹត្តទៅជាប្រយោជន៍ដល់ពពួកសពសត្វណាដោយព្រះជន្មរបស់ព្រះអង្គមានតិចដូចជាព្រះបរមគ្រូនៃយើងដែរដែលព្រះអង្គមានព្រះជន្មតិចតិចដោយសេចក្តីអនុគ្រោះត្រង់ដែលសត្វមួយចំនួនមិនបានកើតទាន់សម័យដែលព្រះអង្គមានព្រះជន្មនៅសត្វទាំងអស់នោះក៏នឹងត្រូវសាបសូន្យចមិផលបើសិនជាព្រះអង្គមិនបានប្រដិស្ថាននៅសរណវត្ថុដែលនឹងប្រព្រឹត្តទៅជាប្រយោជន៍សម្រាប់ជនចំនួនក្រោយដូច្នេះក្នុងនាមយើងជាសាវករបស់ព្រះសម្មាសម្ពុទ្ធជាព្រះសមណគោតមអ្វីត្បិតតែថាយើងកើតមិនទាន់ព្រះអង្គឬក៏ថាព្រះអង្គទ្រង់ប្រេតពានទៅហើយក៏ពិតមែនក៏ប៉ុន្តែព្រះធម៌ព្រះវិន័យពាក្យទូមានព្រានបដៅព្រះសាសនានេះព្រះអង្គបានតម្កល់ទុកបានតាំងទុកប្រព្រឹត្តទៅជាប្រយោជន៍ដល់យើងទាំងអស់គ្នាពាក្យពេចន៍របស់ព្រះសម្មាសម្ពុទ្ធដែលជាពុទ្ធិកាដ៏ប្រសើរនេះគឺនៅតែភ្លឺនៅតែស្វាងនៅក្នុងហឫទ័យរបស់ពុទ្ធបរិស័ទដែលមាននៅសេចក្តីជ្រះថ្លាក៏ប៉ុន្តែយើងក៏បីជ្រាបថាព្រះសម្មាសម្ពុទ្ធអង្គមុនព្រះអង្គទ្រង់មានយសមានអធិនុភាពដ៏ប្រសើរលើសលប់យ៉ាងណាក៏ដោយអគ្គសាវកឬក៏អគ្គសាវិកាឧបាសកឧបាសិកាមានសភាពដ៏ប្រសើរយ៉ាងណាក៏ដោយតែទីបំផុតអ្នកទាំងអស់នោះក៏គួងនឹងព្រះនិព្វានក៏គួងលាចាកលោកនេះទៅសង្ខារធម៌ទាំងឡាយជារបស់មិនទៀងយ៉ាងនេះឯងហេតុនេះបានជាព្រះអង្គទ្រង់ត្រាស់សម្ដែងតលតែរលត់ទៅនៃសង្ខារទើបបាននៅសេចក្តីសុខអនិច្ចាវតសង្ខារាឧបាទវយៈធម្មិណោឧបច្ចធ្វានិរោឆន្តិទេសង្វុបសមោសុខោអោណោសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតទេតាលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងកណាថ្ងៃនឹងយើងសិក្សាស្ដាប់ប្រពន្ធនឹងចាស់ថ្ងៃក្រោយចាំយើងសិក្សាជាបន្តណាសូមអនុមោទនា